វាមានជាតិបណ្ណាអើយOh, open the door, so long. Can you hear me?
បងប្អូនយើងដើម្បីឲ្យបងប្រុសនឹងបងប្រុសបងកំហំឡើងមកអង្គរាជការសិនបាទ1 2